ព័ត៌មានបន្ទាន់ក្រោយក្រសួងអប់រំប្រកាសឲ្យបុគ្គលិកសិក្សានុសិស្សពាក់ព័ន្ធទៅនឹងគណៈប្រតិភូហុងគ្រីផ្អាកសិក្សាសិនដើម្បីធ្វើចតាលិខិតឆ្នេះស្តែនអប់រំយុខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះដើម្បីឆ្លើយតបនឹងការការពារប្រសើរជាងជាបាលមុននេះក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីប្រកាសព័ត៌មានមួយទាំងជប់កណ្ដាលអាធ្រាត្រស្ដីពីវិធានការការសម្រាប់ គ្រឹះស្ថានសិក្សាដែលមានបុគ្គលិកឬក៏សិស្សានុសិស្សមានការពាក់ព័ន្ធនិងដំណើរទស្សនកិច្ចផ្លូវការរបស់គណៈប្រតិភូនៃប្រទេសហុងគ្រីនៅកម្ពុជាដោយត្រូវផ្អាកសិក្សារយៈពេល14ថ្ងៃដើម្បីធ្វើចតាលិខិតនិងអនុវត្តការរៀនបន្តតាមប្រព័ន្ធអនឡាញនៅក្នុងរយៈពេលធ្វើចតាលិខិតនេះផងដែរសូមអានលម្អិតនៅសេចក្តីប្រកាសរបស់ក្រសួងអប់រំយុវជននិងកីឡាដែលបានបង្ហោះចូលទៅករណីផ្លូវការរបស់ក្រសួងនៅយប់ថ្ងៃទី4ខែវិច្ឆិក
ដោយសារតែមានការវិវត្តថ្មី មកពីពាក់ព័ន្ធទៅនឹងជំងឺកូវីដ-19 បុគ្គលិកនិងអ្នកពាក់ព័ន្ធទាំងនោះត្រូវធ្វើចតឡិកសាដោយខ្លួនឯងរយៈពេល14ថ្ងៃពីសត្រាចារ្យបុគ្គលិកអប់រំសិស្សានុសិស្សនិងនិស្សិតដែលមានការជាប់ពាក់ព័ន្ធទៅនឹងគណៈប្រតិភូរបស់ប្រទេសហុងគ្រីត្រូវរាយការណ៍មករសួងអប់រំយុវជននិងកីឡាតាមរយៈទូរស័ព្ទលេខ0បាទ032 3 គណៈគ្រប់គ្រងគ្រឹះស្ថានសិក្សាបុគ្គលិកអប់រំសិស្សានុសិស្សនិស្សិតមេដាបិតានិងអ្នកអាណាព្យាបាលបាទនិងអ្នកអាណាព្យាបាលនៅតាមគ្រឹះស្ថានសិក្សាខាងលើត្រូវលើកកម្ពស់ការប្រុងប្រយ័ត្នកម្រិតខ្ពស់បំផុតនិងបន្តតាមបាទសូមជម្រាបសួរនិងបន្តការតាមដានសុខភាពផ្ទាល់ខ្លួននៅក្នុងករណីមានការសង្ស័យត្រូវតេតងទៅកាន់ទូរស័ព្ទទាន់ហេតុការណ៍របស់ក្រសួងសុខាភិបាល 4 គឺស្ថានសិក្សាទាំងអស់ត្រូវពង្រឹងការលើកកម្ពស់វិធានការអនាម័យនិងគោរពតាមគោលការណ៍ប្រតិបត្តិស្តង់ដារ SOP សម្រាប់ដំណើរការសាលារៀនឡើងវិញនៅក្នុងបរិបទ បាទចូលនៅថ្ងៃទី4បាទចូលនៅថ្ងៃពុធបាទចូលនៅថ្ងៃពុធ4រោចខែកដិកឆ្នាំជុតទោស័កពុទ្ធសករាជ2564រាជធានីភ្នំពេញនៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2020បាទនេះគឺជាការចេញសេចក្តីប្រកាសរបស់ក្រសួងអប់រំយុវជននិងកីឡាដើម្បីការការពារប្រសើរជាងការព្យាបាលដូច្នេះសូមបងប្អូនទាំងអស់គ្នាសូមមេត្តាប្រុងប្រយ័ត្នជំងឺកូវីដ-19 បានជួយខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជា Subscribe លើឆ្នាំស្ទែនអាប់របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា